សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីប្លែកប្លែកជារៀងរាល់ថ្ងៃស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទជាមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទមិននឹកស្មានថាកូនស្រីវ័យទៅតែ6ឆ្នាំសោះបានធ្វើរឿងនេះដាក់ឪពុកដែលកំពុងតែឈឺបាទរូបថតដ៏រំជួលចិត្តរបស់ក្មេងស្រីម្នាក់ជាមួយនឹងឪពុកកំពុងតែមានជំងឺដោយនាងបានឆ្នៃបំពង់ជ័រដោយដៃនាងផ្ទាល់ដូចទៅនឹងស្នប់សពកង់តែវាមានទូនាទីដូចទៅនឹងបំពង់អុកស៊ីសែនដើម្បីជួយបន្ថយការឈឺចាប់របស់ឪពុកនាងបានទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញប្រព័ន្ធអ៊ីនធឺណិតឪពុករបស់នាងមានការឈឺចាប់រាងកាយពិបាកដកដង្ហើមដោយសារតែគាត់មានជំងឺហើមសួតនិងគ្មានប្រាក់សម្រាប់សម្រាប់ព្យាបាលក៏ដូចជាពិបាកទិញបំពង់ខ្យល់អុកស៊ីសែនដែរជាទូទៅគេតែងតែនិយាយថាឪពុកម្ដាយគ្រប់រូបគឺជាភាពកក់ក្ដៅរបស់កូនកូនគ្រប់គ្នាតែការរស់នៅក្នុងសម័យទំនើបនេះយើងឃើញមិនច្រើនទេដែលកូនបង្ហាញពីក្តីស្រឡាញ់ទៅកាន់ឪពុកម្ដាយដោយសារតែពួកគេរវល់អំពីការងារការសិក្សានិងគោលដៅផ្ទាល់ខ្លួនហើយពួកគេបានភ្លេចបង្ហាញពីក្តីស្រឡាញ់ទៅកាន់ឪពុកម្ដាយរបស់ពួកគេផងដែររូបថតពោពេញទៅដោយភាពក្តុកក្តួលរំជួលចិត្តមួយសន្លឹកត្រូវបានគេចែកចាយដោយសង្កណនន័យ Facebook ដែលឈ្មោះថា Simboyen នៅលើបណ្ដាញសង្គម Facebook ក្នុងប្រទេសហ្វីលីពីនបានបង្ហាញឲ្យឃើញកាន់តែច្បាស់ថាក្តីស្រឡាញ់របស់ក្មេងស្រីអាយុទៅតែ6ឆ្នាំតែមានចំពោះឪពុកនាងយ៉ាងខ្លាំងឪពុករបស់នាងបានទៅពិនិត្យសុខភាពនៅឯមន្ទីរពេទ្យរកឃើញថាកើតជំងឺហើមសួតដែលធ្វើឲ្យគាត់មានការពិបាកក្នុងការដកដង្ហើមនិងតម្រូវឲ្យគាត់ញ៉ាំថ្នាំឲ្យបានទៀងទាត់ព្រមទាំងដាក់ខ្យល់អុកស៊ីសែនថែមទៀតផងព្រោះតែជីវភាពលំបាកក្រខ្លាំងពេកពួកគាត់មិនអាចទិញបំពង់ខ្យល់អុកស៊ីសែនបានទេជាហេតុធ្វើឲ្យនាងតូចសម្រាប់ចិត្តធ្វើបំពង់ខ្យល់ដោយដៃរបស់នាងផ្ទាល់សម្រាប់ឪពុកជីវភាពលំបាកលំបិននៃគ្រួសារនេះបានគេចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមថែមទាំងត្រូវបានគេបញ្ចាំងក្នុងកម្មវិធីទូរទស្សន៍ប្រនរោរហូតទទួលបានជំនួយពីសពរដ្ឋជនច្រើនដូចទឹកបាក់ទំនប់ថែមទៀតផងក្តីស្រឡាញ់របស់នាងតូចចំពោះឪពុកនាងបានជំរុញឲ្យមនុស្សជាច្រើនមានចិត្តស្រឡាញ់ចំពោះឪពុកម្ដាយរបស់ពួកគេដែរទោះបីជានាងមានអាយុតិចក្តីតែនាងបានបង្រៀនយើងពីក្តីស្រឡាញ់ឥតលក្ខខណ្ឌក្តីស្រឡាញ់ដែលបរិសុទ្ធមិនគិតពីខ្លួនឯងចំពោះអ្នកមានគុណកុមារីនេះបានរំលឹកយើងទាំងអស់គ្នាថាយើងគួរតែស្រឡាញ់អ្នកមានគុណឲ្យបានច្រើនតាន់គាត់នៅមានជីវិតកុំចាំហួសពេលទើបស្ដាយស្រណោះបាទអត្ថបទនេះខ្ញុំបាទដកស្រង់ចេញពីគេហទំព័រលុយកប់ផងដែរបាទសូមប្រិយមិត្តទាំងអស់បើសិនជាចង់តាមដាននូវព័ត៌មានច្រើនក៏ចង់តាមដាននូវព័ត៌មាននេះកាន់តែលម្អិតគឺអាចចូលទៅកាន់គេហទំព័រមួយនេះដោយផ្ទាល់ផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា